ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេតអូហ្វីសិយលយូទូបហើយសម្រាប់នៅអត្តបទដកស្រង់មកខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្តបទទី1ក្តុកដូណាមង្គលការពួកយើងមិនទាន់បានមួយឆ្នាំផង អូនក៏លាបងទាំងទឹកភ្នែកបន្សល់ទុកបណ្ដាំចុងក្រោយថាបើប្រិយមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាយុវតីវ័យក្មេងដែលជាកូនក្រមុំម្នាក់បាទពិតជាស្រស់ស្អាតមិនគួរណាលាចាក់លោកទាំងវ័យក្មេងបែបនេះបាទតើមូលហេតុអីទៅបានទីទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី2ដឹងការពិតហើយមូលិកាយកលុយតុងទីនរាប់ម៉ឺនដុល្លារទៅធ្វើអីរកលុយសងកូនតុងទីនវិញមិនបានបែបនេះ ប្រិយមិត្តនេះគឺតាក់ទងនឹងបងថ្លៃអ្នកនាងមូលិកាបានចេញមកធ្វើការរៀបរាប់ដែលហេតុអីបានជាលុយទាំងបាច់ទាំងបាច់តែទាំងគេបណាបែរជាអស់លឿនបែបនេះហើយត្រូវបានគេប្តឹងរហូតដល់ត្រូវបានគេប្តឹងបាទខាត់ខ្លួនបញ្ជូនទៅតុលាការថែមទៀតនោះបាទចឹងប្រិយមិត្តយើងមកតាមដានលំអិតនៃអត្តបទទាំងពីរនេះដូចតទៅក្តុកដូណាមង្គលការពួកយើងមិនទាន់បានមួយឆ្នាំផង អូនក៏បានលាបងទាំងទឹកភ្នែកបន្សល់ទុកនៅបណ្ដាំចុងក្រោយប្រិមិត្តបុកម៉ែបងប្អូនអ្នកនិយមលេងបណ្ដាញសង្គម Facebook មានអារម្មណ៍ក្រក្រួលនិងសោកស្ដាយយ៉ាងខ្លាំងក្រោយសំណេរយ៉ាងខ្លីដែលមានខ្លឹមសារបញ្ជាក់ថារូបគេបានបាត់បង់ភរិយាវ័យក្មេងនិងទើបតែរៀបការជាមួយគ្នាមិនដល់មួយឆ្នាំផងក៏ឃ្លាតឆ្ងាយពីគ្នាជារៀងរហូតទាំងចិត្តនៅស្រឡាញ់នៅនោះដែរបើយោងតាមគណនី Facebook ឈ្មោះថាសំណាងនប់ដែលជាម្ចាស់សំណេរខាងលើបានរៀបរាប់ទាំងក្តីឈឺចាប់ថាមង្គលការពួកយើងទើបតែ 343 ថ្ងៃប៉ុណ្ណោះមិននឹងទាន់បានមួយឆ្នាំផងអូនក៏បានលាបងទាំងទឹកភ្នែកពាក្យចុងក្រោយអូនបានប្រាប់បងថាអរគុណបងដែលតាមមើលថែអូនដំណក់ទឹកភ្នែកក៏ស្រកចុះអនុស្សាវរីយ៍ជាមួយគ្នាច្រើនណាស់រាប់មិនអស់អូនបានចាក់ចែងពីផែនដីទាំងវ័យក្មេងបងមិនចង់ឲ្យអូនទៅទេអូនមកវិញមកអូនសំឡាញ់ នឹងបានឆ្លាប់នៅឯប្រទេសឥណ្ឌានៅពេលម៉ោង8:10នាទីម៉ោងនៅខ្មែរ9:40នាទីនៅថ្ងៃទី6ខែធ្នូឆ្នាំ2022សូមអូនទៅឲ្យបានសុខពិធីបុណ្យនេះប្រារព្ធនៅស្រុកកំណើតស្ថិតនៅភូមិព្រៃបាសឹងឃុំបាស្រែស្រុកមង្គលបុរីខេត្តតាកែវតាមប្រភពពីមិត្តភក្តិជិតស្និទ្ធបានប្រាប់ថានាងមានជំងឺថ្លើមទឹកនោមផ្អែមនិងជំងឺលើឈាម ទូយ៉ាងមិត្តភក្តិដែលធ្លាប់សិក្សាជាមួយនាងកន្លងមកក៏បានបង្ហាញក្តីក្រៀមក្រំអល់អាល័យតែនាងមិនបានចូលរួមទទួលសញ្ញាបត្រថានាងចិត្តបានទទួលសញ្ញាបត្រជាមួយគ្នាហើយហេតុអ្វីក៏ប្អូនស្រីទៅចោលពួកយើងបែបនេះសោះតែប្រមាណខែទៀតសោះសូមឲ្យប្អូនស្រីទៅឲ្យបានស្ងប់សុខទៅទីកន្លែងដែលល្អជាអតីតនិស្សិតកសិកម្មចំនួនទី31អតីតនិស្សិតក្រុមទី3បាទប្រិមិត្តនេះគឺតាក់ទងនឹង រឿងរ៉ាវកើតឡើងទៅលើយុវតីវ័យក្មេងបាទទើបតែរៀបការហើយជានិស្សិតមិនទាន់នឹងទទួលសញ្ញាបត្រផងបានទទួលមរណភាពចាកចោលស្វាមីឪពុកម្ដាយដោយសារតែជំងឺច្រើនមុខគួរឲ្យអាសូរអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទខ្លីនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតទាំងការបិទហើយថាមូលិកាយកលុយតុងទីនរាប់ម៉ឺនដុល្លារទៅធ្វើអ្វីទើបបានជាអស់លុយលឿនបែបនេះ កម្លាំងកងរាជអាវុធហត្ថដែលមានភំពេញបានបញ្ជូនខ្លួនមេតុងទីនអនឡាញដល់ល្បីល្បាញមួយរូបគឺមានឈ្មោះថាអឿនមូលីកាទៅកាន់សាលាដំបងរាជភំពេញហើយដើម្បីប្រគល់ឲ្យតំណាងអាយកាបើកធ្វើការស៊ើបសួរតាមនីតិវិធីសូមជម្រាបថាកងកម្លាំងកងរាជអាវុធហត្ថដែលមានភំពេញកាលពីវេលាម៉ោង15:20ព្រឹកនេះថ្ងៃទី14ខែធ្នូឆ្នាំ2022បានចុះធ្វើការខាត់ខ្លួនអ្នកនាងអឿនមូលីកា តាមដីការបញ្ជាឲ្យចូលខ្លួនរបស់លោកច្រាំងខ្មៅរាជអាជ្ញានៃអាយកាអមសាលាដំបងរាជភំពេញលេខ608ឲ្យយកកចុះថ្ងៃទី12ខែធ្នូឆ្នាំ2022ពាក់ព័ន្ធនឹងករណីមិនបំពេញកាតព្វកិច្ចចំពោះឧបករណ៍ដែលអាចជួញដូរបានប្រព្រឹត្តនៅរាជភំពេញនៅពេលកន្លងមកការខាត់ខ្លួនអ្នកនាងមូលីកាគឺសមត្ថកិច្ចបានធ្វើឡើងតាមពាក្យបណ្ដឹងកូនតុងទីនជាច្រើនអ្នកដែលកំពុងតែវ៉ាន់កជាមួយនឹងមេតុងទីនរូបនេះផងដែរ យ៉ាងណាមិញក្រោយមេតុងទីនអនឡាញរូបនេះត្រូវបានខាត់ខ្លួនហើយក៏មានមហាជនជាច្រើនបានឆ្ងល់ថាចោះលុយដែលតុងចោះលុយដែលកូនតុងទីនបង់រាប់ម៉ឺនដុល្លារបាត់ទៅណាអស់ហើយហេតុអីមិនយកមកសងគេចាំបាច់ឲ្យគេចាប់ខ្លួនធ្វើអីក្រោយឃើញបងប្អូនមហាជនជាច្រើនកំពុងតែចង់ដឹងថាមូលីកាយកលុយរាប់ម៉ឺនដុល្លារទៅធ្វើអ្វីនោះស្រាប់តែលោកសេរីជាដែលត្រូវជាបងថ្លៃរបស់មូលីកា បានចេញមកបកស្រាយពាក់ព័ន្ធនឹងរឿងលុយនេះដូចនេះថាការពិតទៅលុយទាំងនោះមូលីកាយកទៅចាយវាខ្ជះខ្ជាយអស់ហើយហើយផ្ទះលុយឡានក៏លក់សងគេអត់ដែរបាទប្រិមិត្តនេះគឺតាក់ទងនឹងបងថ្លៃនាងមូលីកាបានប្រាប់ថាលុយដែលប្រមូលបាននោះគឺបាទចាយវាខ្ជះខ្ជាយណាហើយត្រប់សម្បត្តិផ្ទះឡានអីហ្នឹងគឺលក់សងគេអត់ទៅហើយបាននៅតែសងអត់គ្រប់អគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទខ្លីទាំងពីរនេះ អញ្ញាតក៏ពេលទោះប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែល
ប្រូខេអេកអភិសរញុតថៃបាទសម្លេងនៅអត្តបទដកស្រង់ រហូតដល់បានសម្រេចបានលានឯត្រូវបានសមត្ថកិច្ចចាប់ខ្លួនហើយក្រោយពីម្តាយជំនួសគ្រោះប្តឹងបាទទីទៀតយើងមកតាមដានលំអិតបន្ថែមអត្តវត្តទី2ស្គាល់មុខអ្នកបោកហើយម្ដងនេះធ្វើស៊ីលោកវត្តផ្សេងអស់ 20,000 ដុល្លារយកទៅបាត់មុខមើលលុយឃើញថាលុយខ្លាំងខ្លាយបាទឥឡូវនេះឃើញថាបានបោកនៅវត្តផ្សេងទៀតដល់ទៅ20,000 ដុល្លារណោះបាទទីទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី3ចែកអំបិលម្ទេសទៅដាច់ចិត្តទំលាយប្រវត្តិរឿងដ៏ជូរចត់ជាមួយនឹងស្វាមីមុនខ្លាយជាតារាល្បីដោយសពថ្ងៃនេះបាទប្រិមិត្តបានដឹងហើយចែកអំបិលម្ទេសដែលកន្លងទៅល្បីរឿង ញ៉ាំក្របបែកបាទញ៉ាំស្បែកជើងញ៉ាំនេះញ៉ាំនោះជាមួយអំបិលម្ទេសទទួលបានការចាប់អារម្មណ៍ក៏រិះគន់ខ្លះដែរបាទឥឡូវនេះឃើញថាបានមកជួបពិធីកោរល្បីឈ្មោះតាបុយដោយបានបង្ហាញមុខស្វាមីយ៉ាងសង្ហាអញ្ចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំងបីនេះដូចតទៅខាត់ខ្លួនបារម្ភចំណាស់ម្នាក់ក្រៅទទួលពាក្យបណ្ដឹងចាប់ពាក់ព័ន្ធនឹងករណីចាប់រំលោភអនិច្ចជនខេត្តបាត់ដំបង លោកបានបញ្ជាក់ថាការខាត់ខ្លួនជនសង្ស័យខាងលើនេះដែរធ្វើឡើងក្រោយទទួលបណ្ដឹងពីឈ្មោះថាយេតសាភិស្រីយុវ 50 អគុណប្រិមត្តចូលបញ្ចប់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតស្គាល់មុខអ្នកបោកហើយម្ដងនេះធ្វើស៊ីលោកវត្តផ្សេងអស់ 20,000 រៀលដោយបានប្រាប់ថាថ្មីៗនេះករណីយកលុយដុល្លារខ្លែងខ្លាយ 50 ដុល្លារទៅបោកព្រះសង្ឃមួយអង្គតាមរយៈធ្វើអត់មានលុយរាយតែមានសទ្ធាជ្រះថ្លាចូលកសាងប្រភេទដុល្លារប្រគេនស្រោចទឹកដល់ដុល្លារនិងនៅសល់ប្រភេទដុល្លារឲ្យលោកបងអាប់លុយរេមកវិញដែលបង្កឲ្យមានការភ្ញាក់ផ្អើលស
ាក់ទៅលើព្រះសង្ឃមួយអង្គទៀតហើយដែលម្ដងនេះក៏ដាស់50ដុល្លារខ្លាញ់ខ្លាយដល់ទៅ2សន្លឹកបោកយកលុយរាយពីលោកបងអស់200,000រៀលនេះបើតាមព្រះដាច់គុណរងគ្រោះដែលមានគណនី Facebook ព្រះនាមផិនសំណាងកូនខ្មែរបានបង្ហោះនិងបានបង្ហាញមុខមាត់ស្ត្រីឆោបបោកខាងលើនោះដែលបានរៀបរាប់ភូចិត្តថាលើកទី1ហើយបានស្គាល់លុយខ្លាញ់ខ្លាយអញ្ចឹងតើបានចេះតែញាក់ភ្នែកឆ្វេងមានរឿងអីសូមញាតិញោមអ្នកលក់អ្នកទិញប្រុងប្រយ័ត្នព្រមទាំងករណីគុណម្ចាស់ផងដែរបងស្រីគាត់មកប្រកេនបច្ច័យចូលកសាងប៉ះចំលុយខ្លាញ់ខ្លាយគាត់ថាចូលកសាង30ដុល្លារប្រកេន20ដុល្លារសរុប50ដុល្លារហើយគាត់សួរអាត្មាថាដាច់គុណមានលុយអាប់អត់អាត្មាថាអត់មានទេញោមឃើញគាត់អង្វរថាពិបាកណាស់កណាចង់ចូលបច្ច័យកូនណាចង់ចូលកសាងហើយអាត្មាក៏មិនអស់ចិត្តក៏យកបច្ច័យ200,000រៀលសម្រាប់ទុកឲ្យឆ្លៃឈ្នួលជាងនោះអាប់ឲ្យគាត់គាត់បានយកលុយ200,000រៀលដែលអាប់នោះទុកក្នុងកាបូបហើយគាត់បានប្រកេន50ដុល្លារហើយថែម50ដុល្លារទាំងអស់100ដុល្លារលុយខ្លាយៗទាំងអស់អាត្មាមានអារម្មណ៍ថាគាត់បោកតែមានអីមើលទៅលុយខ្លាញ់ខ្លាយពិតមែនអញ្ចឹងសូមទូប្រកេនចូលតំណែងតាមបណ្ដាវត្តគួរប្រុងប្រយ័ត្នបងប្អូនប្រុសស្រីកុំឲ្យដោយករណីអាត្មាភាព
ជូនពរបងស្រីសូមយកបច្ច័យនិងប្រកបរបរធ្វើដើមទុនរកស៊ីមានបានប្រិមិត្តនេះគឺតាក់ទងនឹងករណីស្ត្រីវ័យចំណាស់ម្នាក់ដែលធ្លាប់តែបោកកន្លងមកបាលនេះបានស្គាល់មុខមាត់ខ្លះៗហើយបាទធ្វើជាចូលបន់បច្ច័យនេះបច្ច័យនោះណាបាទយកលុយខ្លាញ់ខ្លាយហើយធ្វើជាអត់លុយរេអាំបាទមានអីបាទបោកបានពី3ឆ្លាញ់បាត់ទៅហើយតិចទៀតបាទជាប់ខ្នោះហើយ អគុណប្រិមត្តសូមបញ្ជាក់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតចាស់អំបានមកទេទៅដាច់ចិត្តទំលាយប្រវត្តិរឿងដ៏ជូរចត់ជាមួយនឹងស្វាមីមុនខ្លាចជាតារាល្បីឈ្មោះដោយចាប់ថ្ងៃជាចាក់ថាប្រិមត្តមួយចំនួនច្បាស់ជាបានស្គាល់ហើយនៅរហស្សនាមចាស់អំបានមកទេរួចមកហើយដែលនារីរូបនេះតែងតែបង្កើតមេតិកាវីដេអូហូបនៅមហូបអាហារប្លែកៗពីគេជាមួយនឹងអំបានមកទេទាំងកូនទាំងកូន គឺទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់អ្នកប្រើប្រាស់បណ្ដាញសង្គមដែលឡែកអ្វីកាន់តែធ្វើឲ្យមហាជននាំគ្នាចាប់អារម្មណ៍ទៀតនោះតាមលក្ខណៈនៃលោកពិធីករតាបុយបានបង្ហោះនៅវីដេអូជាមួយនឹងអ្នកផលិតមេតិកាវីដេអូចៅអំបានមកទេខាងលើដែលក្នុងនោះនាងបានណែនាំស្វាមីរបស់ខ្លួនក៏ដូចជាទំលាយនៅរឿងរ៉ាវប្រវត្តិស្នេហារបស់ខ្លួនតាមទៀតផងក្នុងនោះដែរអ្នកផលិតវីដេអូរហស្សនាមចៅអំបានមកទេបានរៀបរាប់ឲ្
ស្វាមីខ្លួនដោយសារតែទង្វើល្អទិញបាយឲ្យញ៉ាំរាល់ថ្ងៃធម្មតាស្នេហាមិនចេះតែសមប្រកបរូបពេទេចែកបានមកទេបានទម្លាកដឹងថាមុននឹងឈានដល់ទៅអាពាហ៍ពិពាហ៍កំឡុងពេលកូនកំឡោះមានអាយុ18 19ឆ្នាំបានសមម្ដាយរៀបការតែម្ដាយមិនព្រមកូនកំឡោះកំរាមលោកទឹកទៀតផងមុននឹងបានចាប់ដៃគ្នារៀបអាពាហ៍ពិពាហ៍មកដល់បច្ចុប្បន្ននេះបាទប្រិមិត្តនេះគឺតាក់ទងនឹងចែកបានមកទេ ដែលល្បីកន្លងមកបាទបានរៀបរាប់ពីប្រវត្តិកំសត់របស់ខ្លួនថាគូស្នេហ៍បាទនៅក្មេងហើយសំរៀបការតែពុកម្ដាយហាមឃាត់ណាបាទរហូតដល់ជំនះពួកគេទាំងពីរនាក់បានយកគ្នាជាប្តីប្រពន្ធអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទខ្លីទាំងបីនេះ